រាបសួរអ្នកទាំងអស់គ្នាដែលខ្ញុំអាសេឡាជិះម៉ូតូពីចំការលើមកភ្នំពេញទាំងយប់តែម្ដងហ្នឹងហើយ យើងមកមិនមែនជិះមកលេងតែវាមានការងារត្រូវមកដោយខានមិនបានអញ្ចឹងត្រូវតែមកហើយមកដល់យប់ទៀតប៉ុន្តែពេលយើងជិះមកហួសស្ពានព្រែកតម្រាក់បន្តិចទៅតិចទៀតហ្នឹងយើងមកដល់កន្លែងនេះកន្លែងនេះគឺគេដាក់មីឆាហោះម្ដុំហ្នឹងដូចជាម្ដុំបាក់ខែងអត់ស្គាល់ច្បាស់ហ្មងទេដោយសារតែយើងអ្នកចង្ងាយប៉ុន្តែយើងណាយើងជិះចង្ការលើមកភ្នំពេញគឺមកហួសពេជ្រម្នាក់មកម្ដុំហ្នឹងហៅគេថាបាក់ខែងចុះហើយមានអ៊ំប្រុសម្នាក់ដាក់ផ្លាកមីឆាហោះហើយគាត់មានតែតុកម៉ាន់2 3សម្រាប់ឲ្យយើងអង្គុយញ៉ាំទេប៉ុន្តែខ្ញុំឃើញគាត់ឆាទៅគឺតំណងខ្ញុំក៏ថតលេខទៅលើហើយថតនេះគឺលើថតពីចង្ងាយហ្មងចាំមើលតិចទៀតយើងបានឃើញនេះក្បាលវីដេអូយ៉ាងតិចទៀតយើងបានឃើញហើយការឆារបស់គាត់គឺមីឆាហ្នឹងគាត់ហោះទៅលើហើយក៏មានភ្លើងឆេះធ្លោធ្លោតំណងមែនតើអ្នកខ្លះគាត់គាត់និយាយលេងណាថាឆាមីលើអាកាសឆាមីលើអាកាសតែអត់ដឹងឆាមីលើអាកាសមិនចឹងហើយថ្ងៃនេះគឺខ្ញុំបានដែរណាឆាមីលើអាកាសហើយគឺភ្លើងហោះគឺឆេះធ្លោតែម្ដងនេះនេះបងប្អូនអូរសាគាត់មែនតើដឹងថាបច្ចេកទេសគាត់ធ្វើអីប៉ុន្តែឃើញភ្លើងហោះគឺតំណងមែនតើហើយមិនមែនតែគ្រាន់តែតហោះល្អមើលប៉ុណ្ណឹងទេណាបើនិយាយពីរសជាតិវិញគឺឆ្ងាញ់ខ្លាំងមែនតើញ៉ាំទៅគឺឆ្ងាញ់តែម្ដងរសជាតិមីរបស់គាត់ជាមួយនឹងសាច់ជាមួយនឹងបន្លែជាមួយនឹងទឹកដែលគាត់ឆាហ្នឹងគឺអូមកអែមធ្វើឲ្យខ្ញុំញ៉ាំទៅគឺជក់មាត់មែនតើហើយចាំមើលថ្ងៃណារកឱកាសល្អទៅញ៉ាំម្ដងទៀតដោយសារថ្ងៃនេះខ្ញុំមកពេលយប់មកពេលយប់ហើយគឺជីយប់ស្ងាត់តាមផ្លូវស្ងាត់ឈឹងហើយឃើញគាត់នៅលក់នៅលក់អញ្ចឹងទៅយើងអញជិះទៅឆ្ងាយដែរពីចការលើមកភ្នំពេញវាច្រើនគីឡូដែរធ្វើយើងហត់ហេវដែរយើងឃើញនឹងផ្លាកគាត់ឈ្មោះតំណងដាក់មីឆាហោះទៀតយើងក៏ចូលញ៉ាំអូរសជាតិឆ្ងាញ់មែនតើអញ្ចឹងតែបងប្អូនដែលចង់មកញ៉ាំនៅទីនេះអាចអាចមកញ៉ាំនៅនឹងបានអត់ដឹងអានឹងតំបន់អីទេញ៉ាំទៅមីគឺរសជាតិឆ្ងាញ់មែនតើដូចឃើញអញ្ចឹងឆ្ងាញ់ហើយគាត់ឆាតំណងយើងបានមើលគាត់ឆាផងគាត់ឆាហើយគាត់មិនមែនស្ងាត់ណាគឺយប់ប៉ុណ្ណឹងហើយមកប្រហែលជាម៉ោង9ម៉ោង10យប់ហើយគឺដល់តែមនុស្សមកណែនណែនទៀតអ្នកខ្លះគាត់មកញ៉ាំណាគាត់មកខ្ចប់ឲ្យគាត់ញ៉ាំឲ្យហើយមានខ្ទឹមជ្រក់ដែលគាត់ធ្វើខ្ទឹមជ្រក់ពណ៌ខៀវហ្នឹងគឺឆ្ងាញ់មែនតើហើយរសជាតិគឺមកអែមអញ្ចឹងតែបងប្អូនអាចចង់មកញ៉ាំនៅទីនេះអាចមកញ៉ាំបានហើយតម្លៃគឺសមរម្យទេអត់ថ្លៃប្រហែលនេះគឺសមរម្យ OK អញ្ចឹងមានប៉ុណ្ណឹងឥឡូវខ្ញុំសុំញ៉ាំបន្តិចសិនហ្នឹងហើយហើយបញ្ជាក់បន្តិចស្អែកថ្ងៃសុក្រយើងបកទៅចការលើវិញធ្វើការធម្មតាតែអរគុណច្រើនជម្រាបលា។